จะเรียบสู้ของโอนส่งสวากรมการต่อลาเด็กสมัยหลวงตูสับไดสารรู้ทั้งนี้ได้ยังมีวิดีโอทำไมมือจะท้ายของโอนงั้นคือยมนำบังให้ของโอนปีระเบียบในการบังการบัตรคือ Facebook กลุ่มของโอนคือยังบังการดับใบเอาวิดีโอบังยังบัตรคือตัวบ้านวิวชนะให้ดังเพจบังยังบัตรคือจับมีเด็กสเกลของใดของโอนบัตรต่อเลยไม่ขาดไปยุ่ยังระดับดานตุสนาวิดีโอต่อคดี let's go ต่อลาเด็กสมัยหลวงตูสับไดสารรู้มีนตีดังในสารรู้ตรประสาทบกงแขนเสียมรีบตุ่มเนื้อตุ่มนงตามเลขตู้สับโซน6ประมวยใบดองโซนดอบประมวยใบดองบาทดับเบิลยืมบังคับบ้านนึง Facebook กลุ่มบ้านบัตรคือยืมบังคับบ้านปีระเบียบของโอนตีมุ้ยคือยืมบัตรคือยืมบังคับ Facebook กลุ่มเนื้อบัตรคือ Facebook profile ยืมแต่มาดองของโอนบ้านเฮ้ยระเบียบที่ปีบัตรคือยืมไอ้บังคับบ้านในขนมMessenger របស់យើងគឺយើងបង្កើត Facebook group នៅក្នុង Messenger បងប្អូនបានហើយចំពោះថ្ងៃនេះដែរគឺខ្ញុំបានបង្ហាញបងប្អូនពីរបៀបនៃការបង្កើត Facebook group នៅក្នុង Messenger របស់យើងទេបងប្អូននេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបាត់គឺយើងបង្កើត Facebook group នៅលើបាត់គឺ Facebook profile យើងតែម្ដងបងប្អូនបាទតោះឥឡូវមិនខាត់ពេលយូរយើងទៅតាមដានទស្សនាវីដេអូតគ្នាបាទតោះឥឡូវដើម្បីយើងបង្កើតនៅ Facebook group បានបាទគឺមួយដំបូងគឺបងប្អូនត្រូវបើកនៅកម្មវិធី Facebook profile យើងធម្មតាមកបងប្អូនបាទហើយបន្ទាប់មកគឺបងប្អូនត្រូវចុចយកសញ្ញាត្រង់នេះបាទគឺយើងចុចយកសញ្ញាត្រង់លើខាងលើនេះមកបងប្អូនហើយបាទគឺបន្ទាប់មកគឺបងប្អូនត្រូវជ្រើសរើសយកពាក្យថាគ្រប់បងប្អូនចុចយកពាក្យថាគ្រប់នេះមកហើយបាទគឺបន្ទាប់មកទៀតបាទគឺបងប្អូនត្រូវជ្រើសរើសយកពាក្យថាយកគ្រប់បងប្អូនចុចយកត្រង់នេះមកបាទហើយបាទគឺបន្ទាប់មកទៀតបាទគឺបងប្អូនត្រូវចុចយកមកក្រោមនេះបងប្អូនចុចមកក្រោមនេះគឺបងប្អូនឃើញពាក្យថាគ្រិតគ្រប់បងប្អូនពាក្យថាគ្រិតគ្រប់ចេះគឺបងប្អូនចុចយកពាក្យថាគ្រិតគ្រប់មកបងប្អូនដើម្បីយើងបង្កើតបាននៅគ្រប់បងប្អូនហើយបញ្ជាក់បន្តិចផងដែរបងប្អូនដូចខ្ញុំបាននិយាយនៅមុខវីដេអូនេះរួចបានហើយបងប្អូនបាទគឺការបង្កើតនៅ Facebook គ្រប់នេះគឺវាមាន2វិធីបងប្អូនទី1គឺយើងបង្កើតនៅលើ Facebook profile ធម្មតារបស់យើងហើយចុចបាទលក្ខណៈទី2គឺយើងបង្កើតនៅលើ Facebook Messenger បងប្អូនហើយថ្ងៃនេះគឺខ្ញុំនឹងបង្ហាញបងប្អូនពីរបៀបនៃការបង្កើតគឺគ្រប់នៅលើបាទ Facebook profile ធម្មតារបស់យើងតែម្ដងបងប្អូនបាទតោះឥឡូវមិនខាត់ពេលយូរយើងទៅតាមដានទស្សនានៅការបង្កើតនៅ Facebook group យើងបន្តទៀតបងប្អូនបាទតោះបាទដើម្បីយើងបង្កើតនៅ Facebook group បានគឺដល់ចំណុចត្រង់នេះគឺបងប្អូនត្រូវចុចយកសញ្ញាត្រង់នេះបងប្អូនចុចយកកន្លែងត្រង់នេះមកបាទគឺដើម្បីឲ្យយើងដាក់ឈ្មោះនៅ group របស់យើងបងប្អូនបាទតោះឥឡូវឧទាហរណ៍ថាខ្ញុំចង់ដាក់ឈ្មោះ group របស់ខ្ញុំដាក់ឈ្មោះថា Aklo Funny Video បាទ1979បងប្អូនបាទនេះគឺជាកន្លែងទាំងនេះគឺជាកន្លែងដែលយើងដាក់ឈ្មោះគ្រប់របស់យើងបងប្អូនបើសិនជាបងប្អូនចង់ដាក់នៅគ្រប់បងប្អូនឈ្មោះអ្វីដែលការស្រឡាញ់របស់បងប្អូនគឺបងប្អូនអាចដាក់បានដោយខ្លួនឯងបងប្អូនដោយសារតែឈ្មោះនេះគឺខ្ញុំដាក់ដោយសារតែខ្ញុំចង់ដាក់ឈ្មោះនេះគឺខ្ញុំដាក់អញ្ចឹងបងប្អូនបើសិនជាបងប្អូនស្រឡាញ់នៅឈ្មោះផ្សេងគឺបងប្អូនអាចដាក់នៅឈ្មោះផ្សេងបានបងប្អូនសង្ឃឹមថាបងប្អូននឹងយល់ទាំងអស់គ្នាបងប្អូនបាទតោះឥឡូវយើងបន្តទៀតបាទគឺត្រង់ចំណុចខាងក្រោមនេះគឺយើងជ្រើសរើសយកគ្រប់បងប្អូនដោយសារថាគ្រប់ដែលយើងបង្កើតគឺយើងអាចបង្កើតជាគ្រប់លក្ខណៈ public មានន័យថាជាគ្រប់សាធារណៈបងប្អូនមានន័យថាអ្នកណាក៏គេអាចចូលរួមក្នុងគ្រប់យើងបានហើយគេអាចចូល share ចូល post ចូលអុយក្នុងគ្រប់យើងបានបងប្អូនមិនសិនជាបងប្អូនមិនចង់គេ post នៅក្នុងគ្រប់យើងញ៉ៃទេគឺបងប្អូនអាចជ្រើសរើសយកលក្ខណៈ private បងប្អូនភាសា private នេះមានន័យថាទើបតែយើងអ្នកដែលយើងក្នុងក្រុមរបស់យើងបងប្អូនអ្នកណាដែលយើងពេញចិត្តឲ្យគេចូលមកបានគេអាចចូលមកក្នុងគ្រប់យើងដើម្បីធ្វើការ post បានបងប្អូនមិនសិនជាយើងมันមានការអនុញ្ញាតឲ្យគេទេគេមិនអាចផុសបានទេបងប្អូនបើយើងជ្រើសរើសយក private បងប្អូនបាទតោះឥឡូវលក្ខណៈពីរនេះខ្ញុំនឹងបញ្យល់បង្ហាញបងប្អូននៅវីដេអូក្រោយទៀតបើសិនជាបងប្អូនមិនយល់នៅចំណុចណាបងប្អូនតែថ្ងៃនេះគឺខ្ញុំ recommend ឲ្យបងប្អូនជ្រើសរើសយកពាក្យថា public បងប្អូនមានន័យថាយើងបង្កើតក្រុមយើងជាសាធារណៈមានន័យថាអ្នកណាក៏អាចចូលក្នុងក្រុមយើងគឺផុសបានដោយសេរីបងប្អូនបាទតោះឥឡូវយើងជ្រើសរើសយកពាក្យថា public បងប្អូនហើយបន្ទាប់មកគឺបងប្អូនត្រូវជ្រើសរើសយកពាក្យថា group បងប្អូនយើងជ្រើសរើសយកពាក្យថា group មកមានន័យថាវានឹងបង្កើតគ្រប់ឲ្យយើងបងប្អូនតោះឥឡូវវាកំពុងតែដើរបងប្អូនបាទតោះបន្ទាប់មកត្រង់នេះគឺយើងគេឲ្យយើង invite បងប្អូនមានន័យយើង invite គ្នារបស់យើងបងប្អូនមានន័យយើង invite យើងចង់ឲ្យអ្នកណាទៅចូលលេងក្នុងក្រុមរបស់យើងគឺគេអាចចូលលេងចូល post ចូលអុយបាននៅក្នុងក្រុមយើងបងប្អូនបាទតោះឥឡូវមិនខាត់ពេលយូរយើងចាប់ដើម invite 4 10នាក់បងប្អូន7 8 9 10អុយទៅបងប្អូនយើង invite 4 10នាក់ហើយយើងជ្រើសរើសយកពាក្យថា nick បងប្អូនដើម្បីបន្ទាប់បងប្អូនហើយ
ចំណុចនេះមានន័យថាគេឲ្យយើងអាប់ឡូតនៅ cover របស់គ្រប់របស់យើងបងប្អូនតោះឥឡូវក៏មិនខាត់ពីយូរយើងអាចជ្រើសរើសយកអាត្រង់នេះក៏បានហើយយើងអាចជ្រើសរើសយករូបភាពរបស់យើងឥឡូវខ្ញុំចង់យកនេះទេយើងជ្រើសរើសយកពាក្យថា upload cover photo បងប្អូនចុចយកត្រង់នេះមកហើយអាត្រង់នេះយើងចង់ upload ពេលក្រោយក៏បានដែរបងប្អូនតែឥឡូវខ្ញុំខ្ជិលខ្ញុំចង់ upload វាហើយឥឡូវខ្ញុំជ្រើសរើសយករូបណាមួយបងប្អូនឥឡូវឧទាហរណ៍ថាខ្ញុំដាក់នៅរូបនេះបងប្អូនឥឡូវយើងអាចកែប្រែផ្សេងបានទេបងប្អូនឥឡូវយើងដាក់អាណាមួយសិនដាក់នេះបងប្អូនឧទាហរណ៍អានេះបានយើងអានេះយើងអាចកែប្រែផ្សេងបានទេប៉ុន្តែឥឡូវយើងដាក់ជាសង្កលមួយបងប្អូនទៅពាក្យថា save ហើយយើងជ្រើសរើសយកពាក្យថា next បងប្អូនយកពាក្យថា next បន្តតាមវាបងប្អូននិយាយទៅវាខៀវយ៉ាងម៉េចគឺយើងត្រូវតែចុចតាមវាបងប្អូនតោះនេះគឺយើងដាក់ description មានន័យថាយើងចង់និយាយថាគ្រប់នេះយើងបង្កើតដើម្បីគោលបំណងយើងចង់ធ្វើអ្វីបងប្អូនយើងអាចពឿននាប្រាប់គេឥឡូវក៏បានប៉ុន្តែយើងចង់ប្រាប់ពេលក្រោយក៏បានបងប្អូនអត់តោះឥឡូវមិនខាត់ប្រយុទ្ធយើងរំលងវាសិនយើងអាចបំពេញទៅពេលក្រោយឥឡូវចុចនេះទៀតបងប្អូនបើសិនយើងអាចបំពេញតាមលក្ខខណ្ឌវាមានន័យថាវីដេអូវាចេះតែយូរវែងឆ្ងាយបងប្អូនអត់តោះឥឡូវបន្តទៀតមានន័យថាត្រង់នេះឈូសគ្រប់បលនេះមានន័យថាយើងចង់ធ្វើអាជាគម្រោងអ្វីដែលថា mid friend ដែលយើងមានន័យថាយើងបង្កើតក្រុមនេះគឺដើម្បីអ្វីបាទទីមួយយើងអាចជួបជុំមិត្តភ័ក្តិ plan នៅអូវាមានច្រើនណាស់នេះបងប្អូនអាចអាននឹងស្រាវជ្រាវខ្លួនឯងប៉ុន្តែដល់យើងអត់ទាន់រើសទេយើងអាចជ្រើសរើសយកពាក្យថា next ក៏បានយើងរើស1 2ឥឡូវយើងរើស1 2ដាក់ចោលក៏បានហើយចូលរើសវិថានិចហើយយើងមិនចង់រើសយើងចាំរើសពេលក្រោយក៏បានដែរបងប្អូនសង្ឃឹមតែបងប្អូននឹងយល់ដល់គ្នាបាទតោះឥឡូវយើងជ្រើសរើសយកពាក្យថា next បន្ទាប់មកយើងជ្រើសរើសយកពាក្យថា done បងប្អូនប៉ុន្តែមកបាទគឺយើងនឹងបាននៅគ្រប់មួយបងប្អូនឃើញទេបាទយើងបាននៅគ្រប់មួយបងប្អូនមានន័យថាគ្រប់នេះគឺវាមិនដូចជាគ្រប់នៅក្នុង Messenger ទេបងប្អូនសូមនិយាយបញ្ជាក់ដដែលបងទៀតបងប្អូនគឺលក្ខណៈ Facebook របស់យើងគឺយើងបង្កើតជាគ្រប់គឺមាន2បងប្អូនទី1គឺគ្រប់នៅក្នុង chat បងប្អូនគ្រប់នៅក្នុង chat ហើយទី2គឺគ្រប់នៅលើអា Facebook profile ដែលខ្ញុំបានបង្ហាញបងប្អូនមិញមានអាគ្រប់នេះវាមានភាពទូលំទូលាយនិងធំជាងអានៅក្នុង chat បងប្អូនបាទតោះឥឡូវលក្ខណៈពិសេសនិងរបៀបការប្រើវាខ្ញុំនឹងបង្ហាញបងប្អូននៅវីដេអូក្រោយដោយសារតែខ្ញុំនិយាយទៅវីដេអូវារៀងវែងនេះគឺខ្ញុំព្យាយាមនិយាយឲ្យបានខ្លីៗដើម្បីបងប្អូនចាប់យល់ទាំងអស់គ្នាបងប្អូនបាទតោះឥឡូវឧទាហរណ៍យើងដល់តំណែងហើយយើងចង់អាមិនយើងអាប់ឡូតដែរប៉ុន្តែរូបភាពវាអត់ទាន់មានដូច្នេះយើងចង់អាប់ឡូតម្ដងទៀតយើងចុចយើងដាក់អាខោវាចុច edit បងប្អូនឥឡូវឧទាហរណ៍ខ្ញុំជ្រើសរើសវាម្ដងទៀតថាវាអត់ទាន់ចូលបងប្អូនឥឡូវយើងពាក្យថា upload photo បាទហើយយើងជ្រើសរើសយករូបណាមួយដើម្បីឲ្យវាមានរូបមានដូចដើម្បីវាមើលទៅវាស្អាតសង្ហាឥឡូវជ្រើសរើសយករូបនេះហ่ะ done ហើយជ្រើសរើសយកពាក្យ save យើងដាក់ cover របស់វាមានន័យថាយើងដាក់ដូចជាយើងបង្កើត Facebook បងប្អូនយើងបង្កើតហើយយើងទៅដាក់ profile ឲ្យវាមកដើម្បីឲ្យវាមើលទៅវាមានភាពស្អាតនិងទាក់ទាញបងប្អូនហើយយើងអត់មានការ design ទេមានន័យបង្កើតមកតងៅទេអត់មានអ្នកចូលរួមឲ្យបងប្អូនហើយបន្ទាប់ប៉ុណ្ណេះមកគឺយើងបានគ្រប់មួយបងប្អូនមានន័យថាបងប្អូនអាចផុសអុយក៏បានគ្រប់នេះមានន័យថាយើងលេខដូចជា Facebook profile របស់យើងធម្មតាបងប្អូនយើងចង់ផុសរូបបាទចង់ផុសរូបចង់ស៊ីចង់អុយគឺបានមកចប់បងប្អូនមានន័យថាវាដូចជា account Facebook របស់យើងធម្មតាឬក៏ជា page យើងមួយបងប្អូនហើយចំពោះអា Facebook គ្រប់នេះក៏វាអាចរកលុយបានដែរបងប្អូនមានន័យថាវាអាចរកលុយបានអត់វាមិនដូចជា Facebook profile ទេប៉ុន្តែអា Facebook profile យើងឥឡូវក៏ Facebook គេ update ដែរបងប្អូនគឺគេមានអាកម្មវិធី professional mode នោះក៏គេអាចរកលុយបានដែរបងប្អូនតែសារនៅក្នុងឆ្នាំ2023នេះបានបន្តថា YouTube Facebook TikTok បាទគឺ social media របស់យើងបាទគឺមានការ update ច្រើនបងប្អូនហើយក៏បាទយើងក៏មានឱកាសអាចរកប្រាក់ចំណូលពីវាបានច្រើនច្រកដែរបងប្អូនបើសិនជាយើងចេះបាទគឺយើងលេងមានអា Facebook ផង TikTok អុយទាំងអស់ទៅយើងលេងច្រើនមានន័យថាយើងជាអ្នករកលុយនៅលើ online គឺយើងអាចរកប្រាក់ចំណូលបានកាន់តែច្រើនបងប្អូនមានន័យថាយើងបង្ហោះវីដេអូដែលយើងជា creator បងប្អូនគឺយើងបង្ហោះទៅគឺយើងត្រូវការរកប្រាក់ចំណូលពីវាបងប្អូនថាខ្ញុំឬក៏បងប្អូនយើងផ្សេងទៀតបងប្អូនគឺគាត់ធ្វើវីដេអូគាត់ផលិតវីដេអូដើម្បីផុសចូល social media ដើម្បីគាត់បានប្រាក់ចំណូលបងប្អូនដែលជាកម្លាំងចិត្តដែរបងប្អូនថាយើងធ្វើការងារអ្វីមួយបើសិនជាយើងមិនទទួលបានប្រាក់ទេក៏យើងអត់មានកម្លាំងចិត្តនឹងធ្វើកិច្ចការងារដែរបងប្អូននឹងខំបងប្អូននឹងយល់ចំណុចនេះបងប្អូនបាទតោះហើយចំពោះថ្ងៃនេះដែរគឺខ្ញុំគ្រាន់តែបង្ហាញបងប្អូនពីរបៀបនៃការបង្កើត Facebook group ទេបងប្អូនសង្ឃឹមតែបងប្អូនទស្សនាវីដេអូរបស់ខ្ញុំបាទពីដើមវីដេអូរហូតដល់ទីបញ្ចប់នេះបងប្អូននឹងអាចបង្កើតនៅ group បាទគឺ group បញ្ជាក់ទៀតថ្ងៃនេះគឺgroup នេះគឺប្រភេទបញ្ជាក់ដដែលចាំបងប្អូនម្ដងហើយម្ដងទៀតបងប្អូនគឺជា group នៅលើ Facebook profile របស់យើងមិនមែន group នៅក្នុង Messenger ទេបងប្អូនហើយចំពោះលក្ខណៈ group នៅ Messenger ខ្ញុំនឹងបង្ហាញបងប្អូននៅវីដេអូក្រោយហើយខ្ញុំនឹងប្រៀបធៀបវាតើអា group នៅ Messenger ហើយអា group ដែលខ្ញុំបង្កើតនៅមុខវីដេអូនេះតើមានលក្ខណៈខុសគ្នានឹងការប្រើប្រាស់របស់វាដោយមួយដែរបងប្អូនបាទតោះឥឡូវថ្ងៃនេះគឺវីដេអូក៏មានតែប៉ុណ្ណេះដែរបងប្អូនសិនជាវីដេអូរបស់ខ្ញុំមានកំហុសខុសឆ្គងនៅចំណុចណាសូមបងប្អូនជួយកាន់តែអភ័យទៅផងបងប្អូនហើយគឺកុំភ្លេចជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ